លឆ្នាំដេកចាំរាប់ខែនឹកបងនឹកពង កំពុងស្វែងរក speaker ដែលមានរូបរាងតូចអាចដាក់តាមខ្លួនបានហើយសំឡេងខ្លាំងមែនអត់នេះគឺជាប្រភេទ speaker model JBL Go 4ដែលជាប្រភេទ top grade សឹងតែ99%ឲ្យដូចទៅនឹងរបស់ដើមចំពោះ speaker នឹងដែរទៅលើតួខ្លួនរបស់វាវិញក៏វាបំពាក់មកជាមួយនឹងជ័រទុនដែលព័ទ្ធដល់ជុំវិញសម្រាប់ការពារទៅលើ speaker នឹងដែរហើយសម្រាប់ speaker នឹងដែរគឺវាមានការពារជំរាបទឹករហូតដល់ IP 67យើងអាចប្រើប្រាស់បានពីចន្លោះពី6ទៅ8ម៉ោងក្នុងមួយថ្ងៃហ្នឹងណាហើយទៅលើរូបរាងរបស់វាវិញទូចមែនទេតែសំឡេងខ្លាំងហើយឮច្បាស់ល្អ គុំស្នេហ៍គេតែមកខា ហើយផលបែបនេះដែរគឺយើងមាន3ពណ៌សម្រាប់ឲ្យអតិថិជនជ្រើសរើសយើងមានជាប្រភេទយ៉ាងពណ៌កាឈូកពណ៌ក្រហមហើយនិងខ្មៅលើផ្ទៃមេឃដែលមាន line នៅជុំវិញចឹងណាហើយនេះគឺជាមួយពណ៌ទៀតគឺជាប្រភេទពណ៌ខ្មៅសម្រាប់តម្លៃ speaker នេះវិញដែរគឺតម្លៃរបស់វាត្រឹមតែ32ដុល្លារឯងបើអ្នកងាយចាប់អារម្មណ៍ឬក៏ចង់សួរព័ត៌មានបន្ថែមទៅលើ speaker នេះដែរអាច chat សួរតាមរយៈ page ឬក៏តាម Telegram ខាងក្រោមអរគុណ។